មកកានវគ្គទី2ជាបន្តឥឡូវនេះយើងងាកមកទស្សនាឈុតក្រុមខូចខូចនេះវិញម្ដងឲ្យតែមកជួបលើកណាដឹងតែមានរឿងត្រូវកោគេកោឯងពេញនឹងហ្មងលើកនេះនាំគ្នាលួចរបស់ក្នុងវត្តទៀតតែចៃដានអីមានអ្នកឃើញផ្ទាល់ភ្នែកចាស្ទុយធំហើយលោកបងតុយអើយចៅចៅចៅសិនវត្តបាទបើចៅមែនតែចៅចិត្តល្អបាទយកឡើងយកម៉ាស៊ីនហ្នឹងឲ្យវិញហើយចំខ្មោចលងមកបាទអូបាននំបាទនំចេញនេះឈ្មោះអីគេប៊ីនថូប៊ីថូនេះបេនតូបេនតូហ្នឹងហើយហ្នឹងហើយបាទញ៉ាំមួយខ្ញុំអត់ចាំមើលណាញ៉ាំឌឺក្រុមកាងារសិនអោបងបងអឺញ៉ាំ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 បាទញ៉ាំដែរទិញរោដែរបាទល្អមែនទេចាំទៅជិះចុះណាស់ឥឡូវយើងកុំអុយចាំទៅទួគាត់ហ្នឹងជួបណាស់ជួបគាត់នេះគាត់អូនេះស្អាតប៉ុន្តែទីកោតើនេះអេអេស្អាតណាស់នេះនេះកម្មវិធីមែនវើយើងរាវក្រោយឆាក់តើឮមកសម្ភារបន្តិចទៅបងកំពុងតែហៅមុខ3នាក់ហ្នឹងចាញ់ខ្លួនមុខដែរទេបងអើពងហៅមុខថាមិញហ្នឹង3នាក់ហ្នឹងកាន់នំរបស់គេមាននំបេតូមានលោកទុំម្នាក់អូខ្ញុំយកទៅណាខ្ញុំមិនដឹងដូចមានគេយកបងខ្ញុំមិនចេះខ្ញុំសុំប្រងចាញ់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 ខ្ញុំមិនថាគេអត់ទេរមកឃើញនំហ្នឹងមើលទៅវាតំណងចង់ឲ្យញ៉ាំហ្នឹងចឹងទៅក៏ត្រូវវាញ៉ាំអត់ដឹងខ្លួនអុយហើយរដេបដប់ម៉េចនិយាយដឹងក៏អត់ប៉ិតទេរដេបដប់ចឹងនេះពួកគាត់លួចញ៉ាំទាំងអស់បងហើយតាំងនេះវិញខ្ញុំនំហ្នឹងខ្ញុំទុកឲ្យបងប្រុសខ្ញុំមិនដឹងមកញ៉ាំអីបងថាខ្ញុំអត់ហ៊ានញ៉ាំអត់ហ៊ានញ៉ាំទៀតចឹងតែលួចញ៉ាំតែឯងចឹងអត់លួចញ៉ាំទេនិយាយញ៉ាំដល់ចៃដល់ញ៉ាំដល់ចៃដល់ហ្នឹងហើយខាងនេះវិញបានយើងអត់បានសោះខ្ញុំឡាយមើលប្រូអូអញ្ចឹងបងចាអីទេអីទេអត់អីទេលើក្រោយលែងញ៉ាំអត់បាទអេចុះញោមអត់តោះញ៉ាំខ្ញុំឲ្យទៀតអូហ្នឹងហើយអេខេខ្ញុំនៅមួយខ្ញុំឡើងហ្នឹងឯងសុស្ដីបាទចាហើយមិញហ្នឹងឃើញមានឈុតអីគេលបលលបលបែបនេះគេចៅចៅរោមគេនេះបាទឈុតហ្នឹងគឺខ្ញុំមកមើលថាកម្មវិធីហ្នឹងវាយ៉ាងម៉េចដំណើរការយ៉ាងម៉េចព្រោះថាកម្មវិធីខ្ញុំរៀបចំបាទហើយសម្រាប់ខ្ញុំខ្ញុំគិតថាមិនធ្វើខ្លួនប៉ុណ្ណឹងគឺវាសាមញ្ញរបស់ខ្ញុំតែពេលខ្ញុំមកដល់គឺគេធ្វើខ្លួនស្អាតអញ្ចឹងកូនចៅខ្ញុំក៏ប្រាថ្នាធ្វើខ្លួនបែបហ្នឹងគឺអត់អូអឺនឹងអត់ខ្លួនសាមញ្ញគេហ្នឹងហើយសាមញ្ញបាទសាមញ្ញចាំមើលចាំមើលពេលតួឆ្លើយប្រចាំភូមិបាទចាំមើលពេលស្អាតមិនវិញទៅចាំមើលបាទខ្ញុំតែសាមញ្ញបាត់ឈុតហ្នឹងតាប់ឈុតហ្នឹងគាត់គាត់ថាជារឿងអត់ចាចាំមើលទៅទៀតត្រូវយំបោកខ្លួនដោយសារកាប់ដោយសារឈុតហ្នឹងគាត់ឈុតហ្នឹងគឺឈុតតែគាត់ទៅបបាក់ចិត្តបំផុតតែតួស្រីត្រូវឆ្លាញ់គ្នាជាមួយតួប្រុសហើយបោកបោកគាត់ចោលអូមែនបាទតែគេនឹងរៀបចំកម្មវិធីហ្នឹងអ្ហ្មងគេប៉ុន្តែកម្មវិធីហ្នឹងគេ surprise គាត់វិញ surprise របៀបឈឺចាប់ហ្នឹងបាទគាត់ដឹងខ្លួនទេប៉ុន្តែឥឡូវនេះមកចូលស្គីអូយកបើមកចាំជួយជូតទឹកមាត់អើយបាទចាអរគុណចាំបានថាឈុតនេះគឺជាឈុតដែលតួឯស្រីគាត់អត់ធន់មកដល់ទេអញ្ចឹងនៅមានឈុតពិសេសទៀតនៅមានតិចទៀតចាអញ្ចឹងយើងទៅទស្សនាឈុតពិសេសរបស់ពួកគាត់ទាំង3នាក់ជាបន្តមកនឹងរាវក្រៅឆាអូយបាច់ចាំបាច់ទៅយកចាំ
អូយចាំនេះចង់បានជាតែមិនបានណាមិនបានអឺអូយស្អីគេអូមកគេមកតែគេមកតែចង់ទៅណាមែនទេចង់លេងបាយបោកបាយបោកបាយចាំឲ្យបាយបាយយើងណាយើងចាប់ខោអីទៅបាយអឺមកលេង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 លបងវាយអារម្មណ៍ពុកម៉ែបងប្អូនមកមើលគ្រួសាររបស់តួឯកស្រីឯនេះវិញចាសូមសរសើរដល់លោកអ្នកដឹកនាំរឿងហើយពូកែជ្រើសរើសម៉ែកូនគេមកឲ្យដូចគ្នាបេះដាក់ហើយនេះហើយឈុតនេះអ្នកម៉ែកំពុងតែលួងលោមកូនស្រីឲ្យស្លៀករូបកូនក្រមុំចង់ដឹងថាកញ្ញាស្រីរតគាត់ព្រមស្លៀកឈុតនេះឬក៏អត់នោះតោះទស្សនាបានណាចាពិធីនៅក្នុងថ្ងៃនេះมันអាចប្រព្រឹត្តទៅបានទេបើសិនជាความរំខានរំខានក្នុងកម្មវិធីខ្ញុំសូមប្រឡេកតែដៃស្វាគមន៍អ្នកនាងជុករ័ត្នអមកគេហៅអីមកខ្លួនហ៎យនោមគេហៅឈ្មោះនេះនេះមកទឹកបាទទីផងតាមើលតាមើលចង់នោមជៀបសួរកាមសួរអូកាត់ចង្វាយដល់បងសុំតោចាឃើញថាអត់ដូចមានសក្តិសក្តិដល់ខាងនេះខាងនេះកូនមិនសាយកូនបកអើខាងនេះនេះកូនចង់អូចាអូបាស្រុកចង់មកឲ្យខាងនេះខាងនេះ
គាត់ស្បាយខាងណែអើយអូនអូនបងអូនប្រខាងណែអីក្មួយក្មួយក្មួយខ្ញុំក្មួយប្រកានហីក្នុងតែរឿងពួយសាណែបងច្រើនណែអូននៅខាងណែទីខាងនេះទូចខាងនោះបរោះសំរាមណែបងនេះអ្នកនិយាយពីផ្កាចឹងហ៎ពីរីផ្កាខ្ញុំម្ដងរឿងហ្នឹងខ្ញុំទួកូនច្បងនៅក្នុងគ្រួសារហ្នឹងអូចឹងអូយកូនច្រើនម្ល៉េះកូនខ្ញុំច្រើនណាចាហើយអូយអ្នកម្ដាយដូចនេះដល់ហើយនេះដូចផ្អែមមកអែមតិចអហើយមិញហ្នឹងឃើញខាងកូនមិនសាអូយមានអ្នកដដើមផឹកទៀតនេះមកកើតទេខាងញ៉ាំយូរព្រួយមុនបានម្ដងទៅសុំតិចណាព្រោះវារសជាតិវាឆ្ងាញ់ហើយអ្វីដែលសំខាន់គឺឈ្ងុយដូចបាក់ឈើយីអូនតចែកម្លែកចឹងបានមានជាតិមានជាតិអូទៅមកនេះមិញនេះមិញឯងដាក់ទៅតែមិនដែរអត់កើតទេមើលទៅអត់ទេនេះញ៉ាំតិចតិចតាអត់សូវមានអត់សូវមានជាតិស្បងច្រើនទេបាទអត់ដូចនិយាយហើយឆ្មាក៏ឆ្មានេះទៀតមើលខាងមកទៅគាត់ថាយកដាក់សិនអូយអូយអូយនេះមិនចឹងឯងកូនចង់ដូចអត់សូវຫມិចទេនេះហើយចាប់កូនដើមទៅណាអ្នកបងចូលចូលរកតែម៉េចទេដូចកូនដើមដងទៅអសួរលោកវិភុមផាន់លោកវិភុមផាន់ប្រពន្ធដាប់អូចាឡងដែរតើឲ្យលើតប្រពន្ធដាប់តើឲ្យចាហើយថ្ងៃនេះថតឈុតអីគេដែរបងថ្ងៃនេះធ្វើខ្លួនស្អាតស្អាតដោយសារឈុតថ្ងៃនេះគឺយើងរបៀបថាអារម្មណ៍បញ្ញាអារម្មណ៍កូនស្រីហើយកូនស្រីហ្នឹងមកប្រឡងវល់កញ្ញាហើយកម្មពិតគឺខាងនេះរៀបគម្រោងការសុំកូនស្រីយើងរៀបការចាំយើងឲ្យស្លៀករ៉ូបវាអីរបៀបថាយើងត្រៀមឲ្យហើយហ្មងទៅចាឆ្ងល់តែខាងនេះនេះផ្នែកមុតនោះមុតតែឃើញអាឈុតរបស់ហ្នឹងចាជាស្អីស្អាតហ្នឹងហើយផ្នែកមុតតែក៏មុតម្ល៉េះហើយផ្លែមើលឡើងយូរហ្នឹងបានមុតហ្នឹងអូចឹងមុតមកនិយាយឲ្យលេបចាំក្បាស់ហើយហ្នឹងក្បាស់ហើយហ្នឹងមើលយ៉ាងយូរហ្នឹងមិនឃើញស្អាតប៉ែប៉ុន្តែអត់អីណាដល់ពេលយើងរៀបគម្រោងចឹងបានន័យថាយើងឆ្លាញ់ពេញចិត្តជាមួយនឹងទូស្រីហ្នឹងមែនបាទក្នុងរឿងនេះកែវរឿងអូចន់ស្គាល់កស៊ូហើយនេះពីណាគេស្គាល់កស៊ូដាក់អើយអត់ណាអ្នកបងកំទាន់ណាព្រៃចាំសិនអូយចាអរគុណច្រើនអរគុណច្រើនចាអរគុណសម្រាប់បងស្រីដូចគ្នាអញ្ចឹងយើងទៅទស្សនានៃឈុតដែលពួកគាត់សម្ដែងនឹងអរគុណចាអរគុណបងនៅវគ្គបញ្ចប់នៃកម្មវិធីទូអាយប្រុសរបស់យើងនឹងមានរឿងដែលធ្វើឲ្យទូអាយស្រីភ្ញាក់ផ្អើលពេញពិធីតែម្ដងប៉ុន្តែមើលទៅទូអាយស្រីដូចជាមិនព្រមទទួលយកគាត់ទេចា៎បើចង់ដឹងថាទូអាយប្រុសគាត់និយាយអ្វីខ្លះទៅដល់ទូអាយស្រីនោះចាំទស្សនានៅវគ្គក្រោយទាំងអស់គ្នាណាចា៎